ក្រោយសង្គ្រាមលោកលើកទី2មកកម្មវិធីដង្ហែក្បួនយោធាក្នុងឱកាសបុណ្យជាតិបារាំងថ្ងៃទី14កក្កដាគឺតែងតែប្រារព្ធធ្វើជានិច្ចមិនដែលអខានទេរហូតទាល់តែមានវត្តមាន COVID-19 បានមករំខានកាលពីឆ្នាំ2020ប៉ុន្តែថ្ងៃទី14កក្កដាឆ្នាំ2021បារាំងបានសម្រេចរៀបចំកម្មវិធីជាប្រពៃណីនេះឡើងវិញក្រោមពាក្យស្លោកថាជំហានជ័យជំនះក្នុងអនាគតជំហានជ័យជំនះក្នុងអនាគតគឺសំដៅទៅដល់ការយកជ័យជំនះលើជំងឺឆ្លង COVID-19 ដែលបានបោកអង្រួនប្រទេសបារាំងក៏ដូចជាប្រទេសនានាលើពិភពលោកផងនិងសំដៅដល់ការយកជ័យជំនះនៅក្នុងប្រតិបត្តិការយោធាដែលបារាំងដឹកនាំនិងចូលរួមដើម្បីរក្សាការពារសន្តិភាពស្ថិរភាពតាមប្រទេសនានាទូទាំងពិភពលោកជ័យជំនះដែលកងទ័ពបារាំងនឹងផ្អែកទៅលើគ្រឿងសព្វាវុធបច្ចេកវិទ្យាទំនើបថ្មីៗដែលគេយកមកបង្ហាញនៅក្នុងកម្មវិធីនេះគូបញ្ជាក់ថាកម្មវិធីដង្ហែក្បួនយោធានៅឆ្នាំនេះគឺត្រូវបានរៀបចំឡើងនៅក្នុងបរិបទ COVID ដោយអ្នកចូលរួមទាំងអស់ត្រូវពាក់ម៉ាស់ចំនួនភ្ញៀវកិត្តិយសក៏ត្រូវបានកាត់បន្ថយដែរនៅត្រឹមតែ 10,000 អ្នកប៉ុណ្ណោះមិនមែន 25,000 អ្នកដូចសពមួយដងទីទីហានបារាំងចំនួន 5,000 អ្នកមានវត្តមានក្នុងកម្មវិធីដ៏ពិសេសនេះដោយក្នុងនោះមាន 4,300 អ្នកក្នុងការដង្ហែក្បួនដោយថ្មើរជើងក្រោមក្រសែភ្នែកនិងសម្លេងទះដៃរបស់លោកប្រធានាធិបតីអេម៉ានុអែលម៉ាក្រុងក្រៅពីនេះមានយន្តហោះ73គ្រឿងអូថំភេកចៈ24គ្រឿងរថយន្តទីហាន221គ្រឿងព្រមទាំងសេះចំនួន200ក្បាលផងដែរកងដង្ហែជាកិត្តិយសនៅឆ្នាំនេះគឺក្រុមកងកម្លាំងពិសេសតាគូបាដែលបារាំងទើបតែបានផ្ដួចផ្ដើមគំនិតបង្កើតឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតភេរវកម្មនៅតំបន់សាហែលអាហ្វ្រិកក្រុមកម្លាំងតាគូបាមានការចូលរួមពីកងទ័ពបារាំងបែលហ្សិកអេស្តូនីអ៊ីតាលីហូឡង់សាធារណរដ្ឋឆែកព័រទុយហ្គាល់និងស៊ុយអែតកងទាហានជើងទឹកបារាំងនៃនាវាមួយទឹកបាតសមុទ្រដើរដោយធម្មពលនុយក្លេអ៊ែរ ANS Emerald ក៏មានវត្តមាននៅក្នុងឱកាសនេះដែរជាលើកទី1ផងដែរកងនគរបាលឃុំសង្កាត់មកពីទីក្រុងនីសត្រូវបានគេអញ្ជើញឲ្យដើរដង្ហែក្បួនជាកិត្តិយសនៅក្នុងឱកាសបុណ្យជាតិនៅថ្ងៃនេះជាកាយវិការថ្លែងអំណរគុណចំពោះកិច្ចប្រឹងប្រែងរក្សាសន្តិសុខរបស់កងនគរបាលទីក្រុងនីសទីក្រុងដែលបានរងនឹងការវាយប្រហារភេរវកម្មស្លាប់មនុស្សចំនួន86នាក់ចំថ្ងៃបុណ្យជាតិ14កក្កដាតែម្ដងកាលពីឆ្នាំ2016